ព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃមួយរយៈពេលចុងក្រោយនេះហេតុការណ៍បាញ់សម្លាប់គ្នាហាក់កក្រើកឡើងខ្លាំងដែលបង្កឲ្យមានវិបត្តិអសន្តិសុខក្នុងសង្គមករណីបាញ់សម្លាប់គ្នាភ័យច្រានកើតចេញពីទំនាស់បុគ្គលអំពើហិង្សាក្នុងគ្រួសារនិងករណីចំនួនពាក់ព័ន្ធទៅនឹងទ្រព្យសម្បត្តិបញ្ហាទាំងអស់នេះបានធ្វើឲ្យអ្នកវិភាគសង្គមភ័យច្រានព្រួយបារម្ភពីអសន្តិសុខភាពគ្មានសណ្ដាប់ធ្នាប់ក្នុងសង្គមពិសេសការប្រើប្រាស់អាវុធគ្រឿងជាតិផ្ទុះដោយខុសច្បាប់ដើម្បីប្រព្រឹត្តអំពើឃាតកម្មបើតាមក្រុមអ្នកវិភាគរដ្ឋាភិបាលត្រូវតែអនុវត្តច្បាប់ឲ្យបានតឹងរឹងដើម្បីបញ្ចប់វិបត្តិសង្គមមួយនេះឲ្យបានឆាប់លោកអំសំអាតនាយកគ្រប់គ្រងទូតទៅនៃអង្គការលីកាដូលើកឡើងថាករណីនេះគឺបង្ហាញឲ្យឃើញពីភាពអសន្តិសុខក្នុងសង្គមជាធម្មតាបើសិនជានៅក្នុងសង្គមមួយបើសិនជាមានបទល្មើសនៅក្នុងការបាញ់សម្លាប់នៅក្នុងការសម្លាប់មានការប្រើប្រាស់អាវុធដោយខុសច្បាប់នៅក្នុងការសម្លាប់ប្រជាពលរដ្ឋអានឹងវាបង្ហាញពីបញ្ហាអសន្តិសុខនិងសុវត្ថិភាពមួយនៅក្នុងសង្គមដែលទាមទារឲ្យមានការពង្រឹងទៅលើបញ្ហាទាំងអស់នេះឡើងវិញណាអញ្ចឹងបើយើងមើលទៅលើបញ្ហាកន្លងមកភាគច្រើនគឺយើងឃើញថាការកាន់កាប់និងការប្រើប្រាស់អាវុធដោយខុសច្បាប់នេះវាមានច្រើនហើយមានទាំងការជួញដូរអាវុធហើយទៅទៀតណាបាទតែយើងមើលទៅលើការគ្រប់គ្រងអាវុធនេះវាហាក់ដូចជាយើងនៅមានភាពធូរលុងលោកបណ្ឌិតឆតបន្ថងអ្នកជំនាញផ្នែកទស្សនៈនិងជាប្រធាននាយកដ្ឋាននៃវិទ្យាស្ថានទំនាក់ទំនងអន្តរជាតិនៃកម្ពុជាប្រួយបារម្ភចំពោះហានិភ័យចំពោះសង្គមនៅពេលករណីបាញ់សម្លាប់គ្នាកាន់តែកើនឡើងយើងបណ្ដាញការព្រួយបារម្ភមែនទែនដោយសារតែយើងមើលទៅវាទិដ្ឋភាពទីធំធំទី1គឺសិលធម៌សង្គមនឹងធ្លាក់ចុះមែនទែនហើយទី2ស្ថានភាពនៃការអនុវត្តច្បាប់នៃការគ្រប់គ្រងការថែរក្សាសន្តិសុខនៅក្នុងនោះក៏ប្រហែលជាគួរព្រួយបារម្ភដែរពីមុនមកយើងឃើញការបាញ់បោះហ្នឹងនៅបណ្ដាប្រទេសមួយចំនួនដូចនៅសហរដ្ឋអាមេរិកនៅប្រទេសអឺរ៉ុបឬក៏ប្រទេសក្បែរខាងយើងប្រទេសថៃជាដើមនៅកម្ពុជាយើងក៏ចាប់ផ្ដើមមានបញ្ហានេះដែរថាបាញ់បោះថាប្រើអាវុធទាំងខុសច្បាប់ត្រូវច្បាប់អីហ្នឹងក៏មានហើយមានទាំងខ្មែរជនជាតិខ្មែរយើងហើយក៏មានទាំងជនជាតិបរទេសដែលរស់នៅក្នុងស្រុកខ្មែរហ្នឹងផងដែរគឺឃើញរឿងជំនាន់មិនជាធំដុំអីទីទេជារឿងដែលវាតែងតែកើតឡើងនៅក្នុងសង្គមជាធម្មតារវាងអ្នកនៅជាតិខាងព្រោះជនជាតិយើងមិនមានការអត់ធ្មត់អធ្យាស្រ័យអីហ្នឹងរឿងហ្នឹងវាកើតមែនទៅកើតថ្មីថ្មីហ្នឹងទេតាំងពីពេលមានសង្គមមនុស្សមកហើយគឺរឿងអស់ហ្នឹងកើតឡើងប៉ុន្តែអត់អីបានជាពីមុនទេមិនមានការបាញ់បោះហើយឥឡូវនេះមានការបាញ់បោះអញ្ចឹងវាអាចបញ្ជាក់ថាកលធររបស់បុគ្គលមួយចំនួននឹងធ្លាក់ចុះខ្លាំងមែនទែនចំណែកលោកបណ្ឌិតប៉ាច័ន្ទរឿនប្រធានវិទ្យាស្ថានប្រជាធិបតេយ្យកម្ពុជាផ្ដល់ទស្សនៈថាប្រសិនបើរដ្ឋាភិបាលមិនព្យាបាលវិបត្តិសង្គមមួយនេះទេនៅបញ្ហានានានឹងបន្តកើតមានបន្ថែមទៀតនេះពេលខាងមុខបញ្ហាសិលធម៌នឹងវាជាជំងឺសង្គមបើសិនជាយើងមិនរកវិធីដាស់ស្រាយទប់ស្កាត់និងកាត់បន្ថយវាទេសកម្មភាពការបែបនេះនឹងអាចកើតឡើងញឹកញាប់ឬក៏អាចនឹងមានព្រឹងព្រាយកាន់តែធំជាងមុនក៏ថាបានដែរបាទហើយចំណុចមួយទៀតក៏ឆ្លុះបញ្ចាំងអំពីកំចោយឬក៏ភាពអនាគតតៃនៃការប្រើប្រាស់គ្រឿងអាវុធរបស់អ្នកមានអំណាចអ្នកមានទ្រព្យ
ឬក៏អ្នកមានងារផងដែរបាទហើយសង្គមគេជឿនលឿននឹងគឺគេយកចិត្តទុកដាក់ណាស់បាទតែទៅនឹងរឿងប្រព្រឹត្តអវិជ្ជាទុះនេះដើម្បីកុំឲ្យបុគ្គលមួយចំនួននឹងប្រើប្រាស់អំណាចប្រើប្រាស់ទូរនីតិរបស់ខ្លួននឹងទៅរំលោភអ្នកដទៃរហូតដល់ក៏មានសិន្នាការបាញ់ប្រហារគ្នាជាដើមបាទតើច្បាប់ស្រុកខ្មែរធូររលុងពេកឬយ៉ាងណាទើបករណីបាញ់សម្លាប់គ្នាកាន់តែកើនឡើងស្ទើរតែជារៀងរាល់ថ្ងៃបែបនេះលោកអំសំអាតសង្កេតឃើញការគ្រប់គ្រងអាវុធជាតិផ្ទុះក្នុងប្រទេសកម្ពុជានៅមានកម្រិតយើងឃើញក៏សម្បីតែការអនុវត្តច្បាប់ទី1គឺអនុវត្តច្បាប់លើការគ្រប់គ្រងនៃអាវុធជាតិផ្ទុះនឹងយើងនៅមានកម្រិតហើយនៅមានភាពធូររលុងទី2ការអនុវត្តនៃការផ្ដន់ទាទុះទៅលើជនដែលប្រព្រឹត្តបទល្មើសជាពិសេសអ្នកដែលមានលុយមានអំណាចមានអីជាច្រើនការផ្ដន់ទាទុះនឹងវាអាចដូចជាមិនស័ក្តិប្រមាណជាមួយនឹងទម្ងន់នៃទុះអញ្ចឹងជាគោលការណ៍នៃច្បាប់ការអនុវត្តច្បាប់គឺប្រកាន់នៃភាពតឹងរ៉ឹងទៅលើចរិតនៃការប្រព្រឹត្តរបស់បុគ្គលដែលប្រព្រឹត្តបទល្មើសបើសិនជាចរិតលក្ខណៈនៃការប្រព្រឹត្តនឹងវាធ្ងន់ធ្ងរអានឹងការអនុវត្តច្បាប់នឹងការផ្ដន់ទាទោសវាត្រូវតែមានឋានៈងោឋានៈវន្តទោសឲ្យបានធ្ងន់ធ្ងរដើម្បីធ្វើឲ្យមនុស្សរៀងចាហើយវាជាគំរូទៅដល់អ្នកដទៃទៀតកុំឲ្យយកគំរូតាមអ្នកទាំងអស់ហ្នឹងណាបាទសម្រាប់លោកបណ្ឌិតប៉ាច័ន្ទរឿនមានយោបល់ត្រង់ចំណុចនេះច្បាប់សុខយើងតាមទឹកយើងសុខយើងមានច្បាប់ច្រើនហើយច្បាប់យើងមិនធាធូរទេតែប៉ុន្តែការអនុវត្តនៅមានការខ្វះខាតចំណុចមួយទៀតគឺអាចតកតងនឹងការដាក់ទោសទណ្ឌដល់ជនល្មើសពីអតីតកាលដែរយើងច្រើនតែបានឃើញនឹងបានលើថាជនដែលប្រព្រឹត្តបទឧក្រិដ្ឋពីអតីតកាលហ្នឹងមាននឹងការបាញ់សម្លាប់ទាំងការបង្កនឹងការរបួសស្នាមអីដោយសារតែអតិពលនៃលុយកាក់ឬក៏ខ្សែខ្នងរបស់គាត់ហ្នឹងធ្វើឲ្យគាត់នឹងអាចគេចផុតពីការដាក់ទោសទណ្ឌធ្ងន់ធ្ងរជាប់ឃុំអីតាមរយៈខ្លីទៅហើយក៏ត្រូវបានដោះលែងទៅវិញអ្នកខ្លះហ្នឹងមិនត្រឹមតែមិនបានទទួលទោសធ្ងន់ធ្ងរទៅតាមចំនួនទោសនៃអំពើបាត់អក្រិតបាត់ខ្លួនទេពេលដែលក្រោយពីការជាប់ទោសមួយរយៈខ្លីហើយមានទៅជាតម្លើងតំណែងឬក៏ឋានៈទូរទស្សន៍នៅការធំជាងមុនទៅទៀតបាទតែពេលអញ្ចឹងទៅវាបង្កជាគំរូអក្រក់ដល់អ្នកដែលទេទៀតក្នុងសង្គមហ្នឹងណាលោកបណ្ឌិតប៉ាច័ន្ទរឿនបន្តបើយើងនិយាយឲ្យអស់ទៅសង្គមណាក៏វាមានបទក្រិតអក្រិតកម្មដែរបាទវាគ្រាន់តែតិចតិចច្រើនប៉ុន្តែនៅក្នុងសង្គមយើងហាក់បីដូចជាមានច្រើនមានញឹកញាប់ហើយការដាក់ទោសពីការចាត់វិធានការនឹងផ្ដល់យុត្តិធម៌ទៅដល់ជនគ្រោះនិងក្រុមគ្រួសាររបស់គាត់នឹងក្នុងករណីខ្លះហ្នឹងគឺសឹងតែមិនមានឬក៏ប្រមាថបានយុត្តិធម៌មកហ្នឹងសឹងតែអស់អនុដំណើព្រមមានដែរបាទតែដើម្បីឲ្យកម្ពុជាយើងហ្នឹងធ្វើឲ្យខ្លះទៅជាដែនដីសន្តិភាពមួយដែលយើងនាំគ្នាពេញថាអង្គសន្តិភាពហ្នឹងវាត្រូវតែសន្តិភាពដើម្បីទាំងអស់គ្នាមិនមែនតែសន្តិភាពដើម្បីតែអ្នកមានអំណាចអ្នកមានតួនាទីឬក៏អ្នកមានទ្រព្យសម្បត្តិទេហើយការរត់ប្រតាំងសន្តិសុខនៅក្នុងសង្គមការគ្រប់គ្រងអាវុធពិសេសឲ្យបានល្អហើយនឹងការពិនិត្យមើលឡើងវិញបាទអំពីការបដិបត្តិអ្នកកាន់អំណាចអ្នកមានទ្រព្យសម្បត្តិដូចជាអង្គការនិងអ្នកមានក្រុមងារហ្នឹងត្រូវតែជាបុគ្គលដែលមានសិលធម៌ខ្ពស់មានអធិស្ឋានខ្ពស់ណាបើមិនអញ្ចឹងទេអ្នកដែលមានសិទ្ធិឬក៏កាន់អំណាចដែលអាចកាន់ប្រភ្លើងមានទ្រព្យមានធនហ្នឹងនឹងអាចប្រើប្រាស់របស់ទាំងអស់នោះដើម្បីបង្កនៅបញ្ហាកាន់តែធ្ងន់ធ្ងរដល់សង្គមទៅវិញទៅដែរពាក់ព័ន្ធទៅនឹងការលើកឡើងបែបនេះលោកចិនម៉ាលីនអ្នកនាំពាក្យក្រសួងយុតិធធឆ្លើយតប
ជាយុត្តិធម៌តាមផ្លូវច្បាប់គេអត់មើលទៅលើរូបភាពទាំងអស់ហ្នឹងទេគេមើលទៅលើគ្រប់ទស្សនវិជ្ជាទាំងអស់ក្នុងនោះរួមមានទាំងធៀបសំនៃបទល្មើសថាតើទង្វើសកម្មភាពហ្នឹងមានធៀបសំគ្រប់គ្រាន់បង្កើតទៅជាបទល្មើសដែរឬក៏អត់ហើយបើបង្កើតទៅជាបទល្មើសពាក់ព័ន្ធនឹងបទល្មើសប្រភេទណាណាហើយក្នុងការផ្ដំទីតោះការកំណត់តោះហ្នឹងក៏គេមើលគ្រប់ទស្សនវិជ្ជាថ្លឹងថ្លែងដែរគេមិនមើលទៅលើបុគ្គលចេតនាទេក្នុងនោះគេមើលទៅលើពីចរិតនៃការប្រព្រឹត្តបទល្មើសណាភាពកាចសាហាវគេមើលទៅលើផ្ទះសនកម្មផលប៉ះពាល់ទៅដល់សង្គមនិងជនរងគ្រោះណាគេមើលទៅលើការចូលរួមក៏ដូចជាកិច្ចសហការរបស់ជនល្មើសជាដើមលក្ខណៈដែលឈានទៅដល់ការសារជាបំបីសំណុំរឿងអីជាដើមលក្ខណៈអញ្ចឹងក្នុងនោះគេមានការផ្ដំទីតួទៅតាមកម្រិតហ្នឹងបើគេមិនមើលដោយផ្អែកទៅលើបុគ្គលចេតនាឬក៏ប្រើប្រាស់អារម្មណ៍ឬក៏កំផឹងកំនុំគុំគួនទៅផ្អែកទៅលើវណ្ណៈឬក៏ឋានៈសង្គមដោយអ្វីដែលក្រមសង្គមស៊ីវិលនោះបានលើកឡើងនោះទេបាទចំណែកលោកបណ្ឌិតឆុតបន្ថងស្នើឲ្យរដ្ឋាភិបាលពិនិត្យលើករណីនេះនិងពិសេសពិនិត្យលើការប្រើប្រាស់អាវុធជាតិផ្ទុះនានាប្រហែលឆ្នាំចុងក្រោយនេះហាក់ដូចជាកើតឡើងច្រើនដែលគួរសួរបារម្ភនៅអាជ្ញាធរគួរតែពិនិត្យមើលថាហេតុអីបានជារឿងទាំងអស់ហ្នឹងកើតឡើងហើយបើរឿងទាំងអស់ហ្នឹងកើតឡើងយើងត្រូវរកប្រភពឲ្យឃើញហើយយើងត្រូវជិះរឹសស្ដាច់ឬគឺកាត់បន្ថយប្រភពហ្នឹងដើម្បីពីណាកុំឲ្យអំពើហិង្សាការបាញ់បោះឬក៏ការភួយបារម្ភរបស់ប្រជាពលរដ្ឋហ្នឹងវាកាន់តែកើនឡើងពីព្រោះថានៅពេលដែលមានរឿងកើតឡើងហើយការបំណន់ទីតុកសម្រាប់តែបានអាជ្ញាធរមកមានន័យថាអង្គវាខ្លាចទីកេបាយទៅហើយព្រោះធម្មតាអ្នកដែលបាញ់អ្នកសម្លាប់ហ្នឹងគាត់នៅធ្វើងឿតគាត់មិនមុនដល់សម្លាប់គាត់ទៅប្រាប់អាជ្ញាធរទេបាទអញ្ចឹងហើយអាចទៅពិនិត្យមើលទៅមានការព្រមបំរុងការបង្ការជាមុនហើយនិតឡើងវិញលើការប្រើប្រាស់អាវុធការគ្រប់គ្រងអាវុធជាគ្រោះជាដើមដើម្បីកុំឲ្យមនុស្សដែលមិនមានសិលធម៌គុណធម៌ហ្នឹងមានអាវុធនៅក្នុងដៃជាយោបល់របស់លោកអំសំអាតទី1យើងពង្រឹងនៅក្នុងការអនុវត្តច្បាប់ជាពិសេសការគ្រប់គ្រងច្បាប់ស្តីពីការគ្រប់គ្រងទៅលើអាវុធជាផ្ទុះហើយនឹងអ្នកដែលមានសិទ្ធិសង្ការកម្មការអាវុធនឹងត្រូវតែមានការត្រួតពិនិត្យតាមដានឲ្យបានច្បាស់លាស់បាទដើម្បីកុំឲ្យគាត់ចូលអាវុធប្រើប្រាស់ដោយខុសច្បាប់បាទបានបង្កឲ្យមានគ្រោះថ្នាក់ដល់ប្រជាពលរដ្ឋការអនុវត្តទោសបើជនណាដែលប្រព្រឹត្តបទល្មើសធ្ងន់ធ្ងរអុក្រិតឬក៏បទល្មើសមជ្ឈមធ្ងន់ធ្ងរដែលជាស្ថានធ្ងន់មួយត្រូវអនុវត្តទោសឲ្យបានតឹងរឹងដើម្បីជាគំរូហើយទី3ត្រូវលុបបំបាត់នៅអំពើពុករលួយទាំងឡាយកុំឲ្យកើតមានពីព្រោះការយល់យោគការអំពើពុករលួយក៏វាធ្វើឲ្យមនុស្សមិនគ្រឿងចាលផងដែរ